ដោយឡែកអភិបាលខណ្ឌឫស្សីកែវផ្ដល់សិភើគ្រួសារនិងសិភើស្នាក់នៅជូនប្រជាពលរដ្ឋ95គ្រួសារនិងពន្យល់ពីអត្ថប្រយោជន៍សម្ដេចតេជោផ្ដល់ជូនមន្ត្រីរាជការគ្រូបង្រៀនកងកម្លាំងនិងកម្មករនិយោជិតលោកជាពិសេសអភិបាលខណ្ឌឫស្សីកែវបានគូបញ្ជាក់ទៀតថាបន្ទាប់ពីយើងទទួលបាននៅសុខសន្តិភាពទើបយើងទទួលបាននៃការអភិវឌ្ឍដូច្នេះចាំបាច់ណាស់យើងត្រូវតែរួមគ្នាថែរក្សាដោយតម្រូវឲ្យអាជ្ញាធរសង្កាត់ភូមិនិងសមត្ថកិច្ចពង្រឹងការយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅក្នុងការដោះស្រាយរាល់បញ្ហាផ្សេងៗពិសេសគឺបញ្ហាសេវាតម្រូវការចាននៃការធ្វើជាសេវាសំណូមពរទៅលើផ្នែកហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងមូលដ្ឋានដោយគ្មានលក្ខខណ្ឌពលគឺធ្វើឲ្យបានលឿននិងឲ្យមានតម្លាភាពដើម្បីប្រមូលចាននិងបំរើជូនទៅដល់ប្រជាពលរដ្ឋស្របទៅតាមការដឹកនាំដ៏ប៉ិនប្រសប់និងឆ្លៀបវៃរបស់សម្តេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងសម្តេចគតិប្របណ្ឌិតបរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាលោកជាពិសេសកបាទថ្លែងគូបញ្ជាក់យ៉ាងដូចនេះនៅក្នុងពេលដែលដឹកនាំទៅលើចាអធិការនគរបាលខណ្ឌចានាយផ្នែកទៅលើចានាយនគរបាលចៅសង្កាត់មេភូមិមេឃុំនិងចាំមន្ត្រីពាក់ព័ន្ធមួយចំនួនទៀតដើម្បីចុះជួបសាកសួរសុខទុក្ខដោយផ្ទាល់និងសំណេះសំណាលនៅក្នុងពិធីយុទ្ធនាការចុះបញ្ជីសិភើស្នាក់នៅសិភើគ្រួសារទាំងផ្ដាល់ចានៅក្នុងការបដូរនិងការជួនប្រជាពលរដ្ឋចំនួន95គ្រួសារនៅព្រឹកថ្ងៃសុក្រ1100ខែបុរឆ្នាំរកាសព្ទស័កពុរសករាជ2561ត្រូវនៅថ្ងៃទី12ខែមករាឆ្នាំ2018ដែលស្ថិតនៅក្នុងភូមិចាគៀងផុសនៅក្នុងសង្កាត់តួសង្កាត់ទី2ខេត្តឫស្សីកែវរាជធានីភ្នំពេញលោកអភិបាលខណ្ឌក៏បានបញ្ជាក់ថាចំពោះបងប្អូនប្រជាពលរដ្ឋនៅពុំទាន់មានសិភើស្នាក់នៅសិភើគ្រួសារនិងអត្តសញ្ញាណប័ណ្ណសាជីវកម្មអាចមកទំនាក់ទំនងធ្វើបាននៅតាមមណ្ឌលរស់នៅរៀងៗខ្លួនដែលមន្ត្រីនគរបាលមូលដ្ឋានរងចាំទទួលស្វាគមន៍ដើម្បីបំពេញបែបបទនីតិវិធីជូនទៅកាន់នេះនៅក្នុងការចាប់ផ្ដើមពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រជារៀងរាល់ម៉ោងធ្វើការក្រោយពេលដែលបំពេញបែបបទនីតិវិធីរួចមកចាំមិនយូរទេប្រកាសជាទទួលបានសិភើស្នាក់នៅសិភើគ្រួសារនិងអត្តសញ្ញាណប័ណ្ណមកប្រើប្រាស់ជាក់ជាពុំខានបន្ថែមពីនេះលោកជាពិសេសក៏បានបញ្ជាក់ថាចំពោះអាជ្ញាធរសង្កាត់ក៏ដូចជាសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងចាត់ការទាំងអស់ដែលថាត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅក្នុងការផ្លាស់ប្ដូរនិងការចុះបញ្ជីសិភើស្នាក់នៅគ្រួសារអត្តសញ្ញាណប័ណ្ណជួយទៅកម្មប្រជាពលរដ្ឋនិងដល់លំនៅឋានរបស់ក្រុមគ្រួសារដើម្បីមានភាពងាយស្រួលក្នុងការគ្រប់គ្រងអាចឈានទៅចូលរួមនៅក្នុងការបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានៅពេលខាងមុខនៅក្នុងឆ្នាំ2018ចាលោកអធិការខណ្ឌជាលោកជាពិសេសក៏បានថ្លែងយ៉ាងដូចនេះសម្រាប់ចាបញ្ជាក់នៅអត្ថប្រយោជន៍ដែលសម្ដេចតេជោហ៊ុនសែនបានផ្ដល់ជូនកម្មករចានិយោគចិត្តទាំងនោះរួមមានការអនុញ្ញាតឲ្យកម្មករនិយោគចិត្តចាមកពីគ្រប់វិស័យជិះរថយន្តនិងរថយន្តក្រុងនៅក្នុងសាលារាជធានីភ្នំពេញដោយឥតគិតថ្លៃរយៈពេល2ឆ្នាំចាប់ពីថ្ងៃទី20ខែសីហាឆ្នាំ2017ដល់ថ្ងៃទី20ខែសីហាឆ្នាំ2019ចាប់ពីខែមករាឆ្នាំ2018ថៅកែរោងចក្រសហគ្រាសដែលជាសមាជិកចារបបបេឡាជាតិរបបសន្តិសុខសង្គមត្រូវតែទទួលបានការធានារ៉ាប់រងរាល់សេវាគាំពារសុខភាពរបស់កម្មករនិយោជិតហើយការសម្រេចថ្មីនេះធ្វើឲ្យកម្មករនិយោជិតចំណាយប្រាក់ប្រមាណជាង 8,000 រៀលទៅ 13,000 រៀលនៅក្នុងមួយខែចាប់ពីឆ្នាំ2019កម្មករនិយោជិតមានប្រាក់ទៅលើប្រាក់និវត្តន៍ចូលមន្ត្រីរាជការប្រាក់នេះគឺសម្រាប់ជួយដោះស្រាយជីវភាពកម្មករនិយោជិតដែលនៅពេលដែលពួកគេចាស់បម្រើការងារលែងកើតកម្មករនិយោជិតគឺមកពីគ្រប់វិស័យទាំងអស់អាចចូលមកពិនិត្យនិងព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យរដ្ឋដែលឥតគិតថ្លៃចាប់តាំងពីឆ្នាំ2018តទៅរាជរដ្ឋាភិបាលនិងឧបត្ថម្ភទៅលើថវិកាទៅដល់កម្មការិនីនៅពេលដែលពួកគេសម្រាលកូនផងដែរ
នៅក្នុងនោះអ្នកសម្រាលកូន1ទទួលបានប្រាក់ឧបត្ថម្ភចំនួន40ម៉ឺនរៀលសម្រាលកូនផ្លោះ2បានទទួលប្រាក់ឧបត្ថម្ភចំនួន80ម៉ឺនរៀលហើយអ្នកដែលសម្រាលកូនបានកូនផ្លោះ3ទទួលបានប្រាក់ឧបត្ថម្ភចំនួន1លាន20ម៉ឺនរៀលកម្មករនីដែលមានផ្ទៃពោះត្រូវបានចាត់សម្រេចឲ្យចេញមុនម៉ោងធ្វើការយ៉ាងតិច15នាទីហើយនៅពេលដែលសម្រាលកូនត្រូវតែអនុញ្ញាតឲ្យឈប់សម្រាករយៈពេល3ខែជាពូជនិងអត្រាប្រាក់ខែ 120%